សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe មេធាវីតំណាងឲ្យក្រុមមន្ត្រីអតីតបកប្រឆាំងស្នើឲ្យតុលាការអន្តរាគមន៍ផ្តល់សុពលភាពលិខិតឆ្លងដែនដល់មន្ត្រីជាន់ខ្ពស់អតីតបកនៅសប្តាហ៍នេះ RFI តាមគម្រោងគឺនៅថ្ងៃទី25ខែវិច្ឆិកាខាងស្អែកនេះតុលាការក្រុងភ្នំពេញនឹងបើកសវនាការលើសំណុំរឿងមន្ត្រីជាន់ខ្ពស់អតីតបកប្រឆាំង9រូបដោយចោទប្រកាន់លើសំណុំរឿងឧបឃាតឬប៉ុនប៉ងធ្វើរដ្ឋប្រហារក៏ប៉ុន្តែពួកគេទាំង9នាក់នេះសុទ្ធតែកំពុងស្នាក់នៅឯបរទេសខណៈដែលលិខិតឆ្លងដែនរបស់ពួកគេក៏ត្រូវបានក្រសួងមហាផ្ទៃកម្ពុជាបញ្ចប់សុពលភាពទៀតលោកសំសុគង មេធាវីក៏ពីក្តីឲ្យមន្ត្រីអតីតបកប្រឆាំងបានអះអាងថាលោកនឹងដាក់ពាក្យស្នើសុំទៅកាន់តុលាការដើម្បីអន្តរាគមន៍ឲ្យមានការផ្តល់សុពលភាពលិខិតឆ្លងដែនដល់ពួកគេវិញនៅក្នុងសប្តាហ៍នេះព័ត៌មានលម្អិតយើងស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធា ថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកថ្ងៃច័ន្ទនេះក្នុងសប្តាហ៍នេះពលគឺនៅមុនសវនកម្មថ្ងៃទី25ខែវិច្ឆិកាលោកនឹងដាក់ពាក្យស្នើសុំទៅកាន់តុលាការស្រាវជ្រាវនៅក្នុងសប្តាហ៍នេះពលគឺនៅមុនសវនកម្មថ្ងៃទី25ខែវិច្ឆិកាលោកនឹងដាក់ពាក្យស្នើសុំទៅកាន់តុលាការស្រាវជ្រាវនៅក្នុងសប្តាហ៍នេះពលគឺនៅមុនសវនកម្មថ្ងៃទី25ខែវិច្ឆិកាលោកនឹងដាក់ពាក្យស្នើសុំទៅកាន់តុលាការស្រាវជ្
ដែលបានបញ្ចប់សុពលភាពលិខិតឆ្លងដែនធម្មតាកាលពីខែវិច្ឆិកាឆ្នាំ2019កន្លងទៅការបញ្ចប់សុពលភាពលិខិតឆ្លងដែននេះធ្វើឡើងក្រុមហេតុផលពួកគេបានប្រព្រឹត្តបទល្មើសនិងបានរត់គេចទៅកាន់បរទេស កាលពីថ្ងៃទី10ខែវិច្ឆិកាកន្លងទៅថ្នាក់ដឹកនាំនៃអតីតគណៈបកសង្គ្រោះជាតិបានដាក់លិខិតស្នើសុំមកកាន់ក្រសួងមហាផ្ទៃកម្ពុជាដើម្បីឲ្យផ្តល់សុពលភាពលិខិតឆ្លងដែនរបស់ពួកគេឡើងវិញលិខិតស្នើសុំនេះគឺពួកគេបានចុះទៅដាក់នៅស្ថានទូតកម្ពុជាប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោនក៏ប៉ុន្តែបានបរាជ័យដោយសារតែមិនមានមន្ត្រីទូតកម្ពុជាណាម្នាក់បានចេញមកទទួលយកលិខិតស្នើសុំនេះឡើយគោបំណងនៃការស្នើសុំសុពលភ
ដែលសារតែអវត្តមានរបស់ពួកគេលោកបានគូបញ្ជាក់ថាមុនរៀបចំលិខិតស្នើសុំឲ្យអន្តរាគមន៍មានការផ្ដល់សុពលភាពលិខិតឆ្លងដែនឡើងវិញនេះលោកក៏បានដាក់លិខិតបង្ហាញពីអាសយដ្ឋានរបស់ពួកគេទៅកាន់តុលាការរួចរាល់ហើយដែរបាទតាមលោកមេធាវីសំសុគងអាសយដ្ឋានរបស់ពួកគេបច្ចុប្បន្នស្ថិតតែស្នាក់នៅក្រៅប្រទេសទាំងអស់ដូច្នេះហើយលោកថាតាមនីតិវិធីច្បាប់គឺតុលាការត្រូវការរយៈពេល 3 ខែដើម្បីដំណើរការរឿងក្តីដែលមានជនជាប់ចោត
ដែលបានបញ្ជាក់ថាសមនាការសួរឆ្លើយលើមន្ត្រីនៅសកម្មជនអតីតគណៈបកសង្គ្រោះជាតិជាងមួយរយនាក់ពាក់ព័ន្ធទៅនឹងសំណុំរឿងរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអន្តលោកមេធាវីសំសុគងក៏គ្រូនឹងដាក់ពាក្យសុំពន្យារពេលផងដែរហេតុផលនៃការស្នើសុំនេះគឺដោយសារតែសមនាការមានមនុស្សច្រើនពេកកូនក្តីមិនទាន់ទទួលបានដីកាកោះហៅគ្រប់គ្នានិងការមិនទាន់បានត្រៀមខ្លួនរបស់កូនក្តីនេះបើតាមការគូបញ្ជាក់បន្ថែមរបស
ជាតិចំនួន11សថាប័នការពីថ្ងៃទី 26 ខែវិច្ឆិកាកន្លងទៅថ្មីថ្មីនេះបានដាក់លិខិតទៅកាន់រដ្ឋសភាដើម្បីស្នើឲ្យមានការកាត់បន្ថយចំណាយក្នុងគម្រោងថាវិការជាតិសម្រាប់ឆ្នាំ 2026 លើវិស័យមួយចំនួនដូចជាវិស័យការពារជាតិនិងសន្តិសុខជាដើមវិស័យទាំងពីរដែលអង្គការសង្គមស៊ីវិលទាំងនោះយល់ឃើញថាមិនចាំបាច់ហើយវិស័យដែលចាំបាច់នោះគឺការយកចិត្តទុកដាក់បន្ថែមទៅលើវិស័យសេដ្ឋកិច្ចនិងសង្គមឲ្យបានច្រើនការស្នើរបស់មន្
សង្គមស៊ីវិលស្នើរាជរដ្ឋាភិបាលនិងរដ្ឋសភាពិចារណាការកាត់បន្ថយចំណាយលើវិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈដោយគួរតែយកចិត្តទុកដាក់លើវិស័យសេដ្ឋកិច្ចនិងវិស័យសង្គមឲ្យបានច្រើននេះគឺជាការស្នើឡើងរបស់សង្គមស៊ីវិលទៅកាន់រដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021បន្ថែមពីលើនេះសង្គមស៊ីវិលក៏បានសម្ដែងការព្រួយបារម្ភថាអាចនឹងមានភាពយឺតយ៉ាវនិងផលប៉ះពាល់ទៅលើប្រសិទ្ធភាពនៃការអភិវឌ្ឍនៅតាមមូលដ្ឋានភូមិឃុំថ្នាក់ក្រោមជាតិផងដែរដោយសង្កេតឃើញថាមានការថយចុះក្នុងការចំណាយថវិកាថ្នាក់ក្រោមជាតិចំនួន 22.5% បើប្រៀបធៀបទៅនឹងឆ្នាំមុនយោងទៅតាមសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021បានបង្ហាញឲ្យឃើញថាគម្រោងចំណាយសរុបថវិការដ្ឋក្នុងឆ្នាំ2021មានចំនួនជាង32 លានរៀលដែលចំនួននេះមានការថយចុះចំនួន 4% បើធៀបនឹងច្បាប់កាលពីឆ្នាំ2020ក្នុងនោះចំណាយចរន្តថវិកាជាតិគ្រោងមានចំនួនជាង18 លានរៀលគឺថយចុះ 5.4% ធៀបនឹងច្បាប់ឆ្នាំ2020ការចំណាយមូលធនថវិការដ្ឋគម្រោងមានចំនួន13 លានរៀលគឺថយចុះ 1.9% ធៀបនឹងឆ្នាំ2020ដូចគ្នាក្នុងខ្លឹមសារកម្រាស់ជាង10ទំព័រស្នើទៅរាជរដ្ឋាភិបាលកម្ពុជាក្រមសង្គមស៊ីវិលបានសារតនឹងការឆ្លើយតបរបស់រដ្ឋាភិបាលទាក់ទងនឹងជំងឺ COVID-19 ប៉ុន្តែសង្គមស៊ីវិលក៏បានស្នើឡើងផងដែរពីការជំរុញបន្ថែមទៀតឲ្យមានការយកចិត្តទុកដាក់លើជំងឺមិនឆ្លងជាមួយគ្នានេះដែរសង្គមស៊ីវិលក៏ចង់ឲ្យថវិកាជាតិឆ្នាំ2021នេះមានការកើនឡើងលើសពីឆ្នាំមុនៗសម្រាប់វិស័យអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដោយបានពន្យល់ថាចង់ឲ្យវិស័យអប់រំនេះមានកម្មវិធីរៀននិងបង្រៀនថ្មីៗស្របតាមតម្រូវការខ្ពស់នៅថ្ងៃអនាគតគួរជម្រាបជូនថាចាប់ពីឆ្នាំ2021ដល់ឆ្នាំ2023ការចំណាយថវិកាជាតិប្រចាំឆ្នាំនឹងថយមកនៅត្រឹមជិត$4,000,000បើទោះបីជាការព្យាកររំពឹងថានៅឆ្នាំ2021សេដ្ឋកិច្ចកម្ពុជាអាចនឹងងើបឡើងវិញក្នុងរង្វង់កំណើន 3.5% ក៏ដោយតាក់ទងទៅនឹងបញ្ហាច្បាប់ផងដែរច្បាប់ស្តីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មឯនេះវិញត្រូវបានរដ្ឋសភាកម្ពុជាអនុម័តកាលពីថ្ងៃទី5ខែតុលានិងទើបត្រូវបានព្រះករុណាសម្តេចព្រះបរមនាថនរោត្តមសីហមុនីប្រកាសដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី14វិច្ឆិកាថ្មីៗនេះច្បាប់នេះមានគោលបំណងគ្រប់គ្រងនិងទប់ស្កាត់បទល្មើសសម្អាតប្រាក់និងអំពើពុករលួយលោកប៉ិចពិសីនាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាលើកឡើងថាដើម្បីអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មឲ្យមានប្រសិទ្ធភាពភិក្ខីពពន់ត្រូវអនុវត្តប្រកបដោយឆន្ទៈជាបន្តសំស្ដាប់ការលើកឡើងរបស់លោកប៉ិចពិសីដែលជាការរៀបចំជូនដោយវុតចន្ទរាដូចតទៅបាទបើសិនជារដ្ឋាភិបាលយើងមានឆន្ទៈពិតប្រាកដក្នុងការទប់ស្កាត់ការលាងលុយហ្នឹងខ្ញុំគិតថាទោះបីជាលំបាកក៏យើងអាចធ្វើបានដែរដោយសារយើងមានអាជ្ញាធរមានកាយឡៃមានអ្នកជំនាញខ្លះខ្លះហើយដើម្បីធ្វើកិច្ចការនឹងអ្វីដែលយើងត្រូវធ្វើបន្ថែមនោះគឺពង្រឹងសមត្ថភាពរបស់មន្ត្រីនោះឲ្យឈានទៅដល់ការស៊ើបអង្កេតនិងដោះស្រាយបទក្រិតដែលមានលក្ខណៈស្មុគស្មាញនឹងត្រូវការវគ្គបណ្ដុះបណ្ដាលច្បាស់ណាស់ពីអ្នកជំនាញទី2គឺត្រូវការកិច្ចសហប្រតិបត្តិការជាមួយនឹងខាងទីភ្នាក់ងារហិរញ្ញវត្ថុអន្តរជាតិនៅតំបន់ក្តីនៅអន្តរជាតិក្តីដើម្បីធ្វើការសហការបដូរព័ត៌មានបដូរបច្ចេកទេសហើយនឹងបទពិសោធន៍គ្នាដើម្បីធ្វើម៉េចដឹងឲ្យទូលំទូលាយអំពីចរន្តឬក៏ចង្វាក់នៃបទឧក្រិដ្ឋទាំងលុយពីតំបន់ក្តីពីអតីតក្តីចូលមកសុខាយហើយកិច្ចការហ្នឹងគឺយើងត្រូវការសហការជាមួយប្រទេសជិតខាងហើយនឹងជាមួយនឹងទីភ្នាក់ងារហិរញ្ញវត្ថុអន្តរជាតិរួមទាំង FBI ឯជាដើមដើម្បីធ្វើកិច្ចការហ្នឹងអញ្ចឹងខ្ញុំថាដំបូងគឺយើងមានច្បាប់ល្អហើយយើងមានឆន្ទៈគ្រប់គ្រាន់ក្រៅពីនេះយើងអាចធ្វើកិច្ចការតាមបណ្ដាដើម្បីជាតរការអនុវត្តការងារប្រកបដោយប្រសិទ្ធភាពបានណា
ញញឹមមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងបញ្ហាបច្ចុប្បន្នភាពទីផ្សារធានារ៉ាប់រងនៅកម្ពុជាក្នុងត្រីមាសទី3ឆ្នាំ2020នៅតែបន្តកើនឡើងជាវិជ្ជមានប៉ុន្តែកំណើននេះមានការថយចុះច្រើនបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះដោយហេតុតែនៅឆ្នាំ2020នេះកម្ពុជាជួបនឹងវិបត្តិកូវីដ-19 នេះបើតាមសេចក្តីប្រកាសរបស់សមាគមធានារ៉ាប់រងកម្ពុជាត្បិតតែទីផ្សារធានារ៉ាប់រងទូជាទូទៅនិងទីផ្សារធានារ៉ាប់រ
ទីផ្សារធានារ៉ាប់រងសម្រាប់បាន186.86លានដុល្លារអាមេរិកគឺការឡើង8.2%ក្បៀស3លានដុល្លារអាមេរិកគឺការឡើង18.2%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019កំណើននេះត្រូវបានរុញច្រានដោយទីផ្សារធានារ៉ាប់រងទូទៅដែលមានកំណើន13.2%ខណៈទីផ្សារធានារ៉ាប់រងអយុជីវិតមានកំណើន2.8%ប៉ុន្តែជាមួយគ្នានោះធានារ៉ាប់រងខ្នាតតូចបានធ្លាក់ចុះរហូតដល់ 72% បើតាមសេចក្តីប្រកាសរបស់សមាគមធានារ៉ាប់រងនៅកម្ពុជាទីផ្សារធានារ៉ាប់រងទូទៅនៅតែរក្សាកំណើនខ្ពស់គួរឲ្យកត់សម្គាល់ដោយសម្រាប់បានបុព្វលាភដុលមានចំនួន 87.9 លានដុល្លារអាមេរិកក្នុងត្រីមាសទី3ឆ្នាំ2020នេះគឺកើនឡើងជាងឆ្នាំ2019ដែលសម្រាប់បាន 74.4 លានដុល្លារកំណើនធានារ៉ាប់រងដែលខ្ពស់ជាងគេគឺវិស័យវិស្វកម្មដែលមាន 74.2% តាមពីក្រោយដោយធានារ៉ាប់រងលើនាវាយន្តហោះនិងការដឹកជញ្ជូនទំនិញដែលហៅកាត់ថា MAT គឺមានកំណើន 35.3% ជាមួយគ្នានោះធានារ៉ាប់រងសុខភាពក៏មានការកើនឡើង 21.5% ធានារ៉ាប់រងទ្រព្យសម្បត្តិដោយសារអគ្គិភ័យគឺមានការកើនឡើងដល់ 15.9%ធានារ៉ាប់រងយានយន្តកើនឡើង 7% និងធានារ៉ាប់រងផ្សេងៗទៀតកើនឡើង 15.1% ប៉ុន្តែធានារ៉ាប់រងគ្រោះថ្នាក់ដោយបុគ្គលមានការថយចុះ 7.5% ជារួមទីផ្សារធានារ៉ាប់រងអាយុជីវិតវិញគិតត្រឹមត្រីមាសទី3ឆ្នាំ2020នេះមានកំណើនតិចតួចតែប៉ុណ្ណោះគឺមានកំណើនតែ 2.8% ដែលផ្ទុយពីលទ្ធផលរយៈពេលដូចគ្នាកាលពីពេលកន្លងទៅដែលមានកំណើនរហូតដល់ 49%នេះបានបង្ហាញឲ្យឃើញពីផលប៉ះពាល់ជាអវិជ្ជមានបណ្ដាលមកពីជំងឺរាតត្បាត COVID-19 នៅលើពិភពលោក COVID-19 នេះបានធ្វើឲ្យប៉ះពាល់ធ្ងន់ជាងគេគឺធានារ៉ាប់រងខ្នាតតូចដែលមានការថយចុះរហូត 21.7% ពលសម្រាប់បានតែជាង4លានដុល្លារអាមេរិកតែប៉ុណ្ណោះធានារ៉ាប់រងខ្នាតតូចនេះគឺសំដៅដល់ធានារ៉ាប់រងយានយន្តធានារ៉ាប់រងសុខភាពនិងធានារ៉ាប់រងអាយុជីវិតខ្នាតតូចកត្រាំត្រីមាសទី3ឆ្នាំ2020នេះដែរទំហំទឹកប្រាក់សរុបដែលវិស័យធានារ៉ាប់រងបានទូទាត់ជូនអតិថិជនវិញគឺមានជាង21លានដុល្លារអាមេរិកនៅក្នុងនោះសំណងដែលទូទាត់ដោយក្រុមហ៊ុនធានារ៉ាប់រងទូទៅគឺខ្ពស់ជាងគេមានរហូតដល់ជាង16លានដុល្លារខណៈដែលធានារ៉ាប់រងអាយុជីវិតមានជាង4លានដុល្លារនិងធានារ៉ាប់រងខ្នាតតូចមានតែ75ម៉ឺនដុល្លារតែប៉ុណ្ណោះនេះនៅមិនទាន់គិតបញ្ចូលសំណងទៅលើផលប៉ះពាល់ដោយសារទឹកជំនន់ឆ្នាំ2020នេះនៅឡើយចំណាយគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនស្ថិតនៅក្នុងខេត្តកណ្ដាលនិងរាជធានីភ្នំពេញបានបើកទ្វារទទួលសិស្សឲ្យចូលរៀនឡើងវិញបន្ទាប់ពីបិទទ្វារ2សប្ដាហ៍ដោយសារតែព្រឹត្តិការណ៍3វិជការលោករស់សុវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានតម្លៃថាថ្ងៃដំបូងនៃដំណើរការបើកសាលារៀនឡើងវិញប្រព្រឹត្តទៅដោយរលូនជាមួយនឹងវិធានការប្រកាន់ខ្ជាប់និងវិធានការសុវត្ថិភាពខ្ពស់តាមរយៈការពាក់ម៉ាស់លាងដៃនិងរក្សាគម្លាតជាដើមសូមជម្រាបជូនថាកាលពីថ្ងៃទី8វិច្ឆិកាក្រសួងអប់រំបានផ្អាកដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅភ្នំពេញនិងទីរួមខេត្តកណ្ដាលរយៈពេល2សប្ដាហ៍ដោយសារតែកង្វះព័ត៌មាននិងកិច្ចសហការពីសំណាក់មាតាបិតានិងអាណាព្យាបាលសិស្សដែលមានជាប់ពាក់ព័ន្ធទៅនឹងដំណើរទស្សនកិច្ចរបស់ប្រមុខការទូតហុងគ្រីរហូតដល់ទៅជាង900នាក់ឯណោះថ្ងៃនេះក្រសួងសុខាភិបាលកម្ពុជាប្រកាសមិនមានករណីឆ្លងជំងឺ COVID-19 ថ្មីនោះទេហើយករណីជាសះស្បើយក៏គ្មានដែរសូមជម្រាបជូនថាគិតមកដល់ពេលនេះកម្ពុជាបានរកឃើញអ្នកឆ្លងវីរុស COVID-19 សរុប306នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយមានចំនួន295នាក់និងអ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមានចំនួន11នាក់
ដោយឡែកស្នងការនគរបាលខេត្តព្រះសីហនុបានឃាត់ខ្លួនក្រុមយុវជនមិនសាបគ្រឿងញៀនចំនួន13នាក់ក្នុងចំណោម50នាក់បន្ទាប់ពីពួកគេបារិទ្ធចេញពីមណ្ឌលបន្សាបគ្រឿងញៀនកៅផុសកាលពីយប់ថ្ងៃទី21វិច្ឆិកាគិតមកដល់ថ្ងៃទី23វិច្ឆិកាសមត្ថកិច្ចបន្តឃាត់បានយុវជនចំនួន30 យើងងារមកជម្រាបជូននៅព័ត៌មានអន្តរជាតិវិញម្ដងកិច្ចប្រជុំ G20នៃបណ្ដាថ្នាក់ដឹកនាំឧស្សាហកម្មនិងសេដ្ឋកិច្ចជឿនលឿនបានចាប់ហើយនៅថ្ងៃអាទិត្យម្សិលមិញនេះជាលទ្ធផលគឺថ្នាក់ដឹកនាំប្រទេសអ្នកមានទាំង G20 បានប្រកាសសន្យានិងខំក្មៃគ្មានផ្ដល់វ៉ាក់សាំងទប់ស្កាត់ជំងឺកូវីដ-19សម្រាប់គ្រប់គ្រប់គ្នាក្នុងតម្លៃសមរម្យក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍រួមគឺការសន្យាហាក់មានច្រើនជាងសច្
ហើយត្រូវចែកចាយសម្រាប់គ្រប់គ្រប់គ្នានេះបើតាមពង្រៀងសេចក្តីថ្លែងការណ៍រួមរបស់ជេមភ័យដែលទីភ្នាក់ងារបារាំង AFP ទទួលបានសេចក្តីថ្លែងការណ៍រួមក៏បានសន្យាថានឹងជួយបំពេញតម្រូវការរបស់អង្គការសុខភាពពិភពលោកដើម្បីធានាថាវ៉ាក់សាំងដែលផលិតបាននៅពេលអនាគតនឹងមិនសម្រាប់តែប្រទេសអ្នកមានអ្នកមានតែម្នាក់ឯងនោះទេក៏ប៉ុន្តែការសន្យានេះមិនបានបញ្ជាក់ច្បាស់ពីចំនួនលុយដែលនឹងត្រូវឧបត្ថម្ភឡើយ ក្នុងហត្ថលេខារបស់អង្គការសុខភាពពិភពលោកគឺនៅខ្វះលុយ28,000,000ដុល្លារក្នុងនោះគឺខ្វះលុយជាបន្ទាន់បំផុតចំនួន4,200,000ដុល្លារសម្រាប់ចំណាយចាយវាជាបន្ទាន់ឲ្យដល់ដាច់ឆ្នាំ2020នេះគឺជាការសុំយ៉ាងទទូចតែរឿងលុយកាក់ទាំងនេះមិនត្រូវបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់ជេមភ័យនោះឡើយនេះបើតាម ទោះបីយ៉ាងណាក៏ដោយនៅក្នុងកិច្ចប្រជុំលោកប្រធានាធិបតីរុស្ស៊ីបានបង្ហាញការយល់ឃើញថាជារឿងដែលជាមិនផុតនោះទេនៅក្នុងការប្រកួតប្រជែងគ្នារុករកវ៉ាក់សាំងនិងប្រជែងគ្នាលក់វ៉ាក់សាំងកូវីដ-19 តែលោកវ្លាឌីមៀពូទីនគិតថាទោះបីជាប្រណាំងប្រជែងយ៉ាងនេះក្តីតែរឿងវ៉ាក់សាំងបង្ការនេះត្រូវតែឈរនៅលើគោលការណ៍មនុស្សធម៌ជាធំ គូបញ្ជាក់ដែរថាអង្គការសហប្រជាជាតិនិងប្រទេសអ្នកក្របានសុំឲ្យមានការផលិតលុយបន្ថែមសម្រាប់ជាជំនួយជួយទៅដល់ប្រទេសក្រីក្រដែលកំពុងតែរងគ្រោះព្រោះតែ COVID-19 តែសំណើនេះមិនត្រូវបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមនោះទេក្នុងសំណុំរឿងអាកាសធាតុវិញសេចក្តីថ្លែងការណ៍រួមរបស់ G20 បានប្រើពាក្យប្រយ័ត្នប្រយែងបំផុតប្រទេសអ្នកមាន G20 គ្រាន់តែចេញពាក្យសន្យាថានឹងប្រឈមមុខបញ្ហាវិបត្តិអាកាសធាតុដែលកំពុងតែប្រឈមខ្លាំងចំណែកឯបញ្ហាពាណិជ្ជកម្មអន្តរជាតិវិញថ្នាក់ដឹកនាំ G20 យល់ឃើញថាវាមានសារៈសំខាន់ណាស់នៅក្នុងការជំរុញប្រព័ន្ធពាណិជ្ជកម្មពហុភាគីហើយធ្វើជំនួយដោយសមភាពត្រឹមត្រូវសំណុំរឿងអាកាសធាតុនិងពាណិជ្ជកម្មនេះគេប្រើពាក្យហាក់ថ្នមសម្ដីណាស់មិនឲ្យរំខានទៅដល់សហរដ្ឋអាមេរិកនិងចិនឡើយ ក្នុងកិច្ចប្រជុំកំពូលតាមប្រព័ន្ធអ៊ីនធឺណិតអនឡាញរយៈពេល2ថ្ងៃនេះអ្នកកាសែតអន្តរជាតិសង្កេតឃើញថាលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានចូលរួមប្រជុំហាក់ឲ្យតែរួចពីដៃពីជើងដោយមិនសូវជាឲ្យតម្លៃប៉ុន្មានឡើយហើយផ្ទុយទៅវិញលោកដូណាល់ត្រាំទំនងជាប្រញាប់ប្រញាល់ទៅលេងវាយកូនគោលច្រើនជាង យុមន្តតនាឆ្ងាយពាក់ព័ន្ធទៅនឹងបញ្ហាកូវីដ-19នៅឡើយទេនៅថ្ងៃអាទិត្យទី22វិច្ឆិកាអង្គការសុខភាពពិភពលោកហៅកាត់ជាភាសាអង់គ្លេស WHO បានប្រមានពីរលកឆ្លងលើកទី3នាដើមឆ្នាំ2021ខាងមុខនៅអឺរ៉ុបការប្រមាននេះបានកើតមានឡើងតាមរយៈការលើកឡើងរបស់លោកដាវីតណាបារ៉ូអ្នករាយការណ៍ពិសេសរបស់អង្គការសុខភាពពិភពលោកនៅក្នុងបទសម្ភាសន៍មួយជាមួយក្រុមអ្នកសារព័ត៌មាននៅក្នុងប្រទេសស្វីសនៅថ្ងៃអាទិត្យ
tì mà phái bì vị trí kà. Lúc nào bà rô yêu khánh thá, vị thiên nạc kà đà là bà tế ở rộp công phục án ở vọt nông rô lộc chú lông lực tì bì ní nơi mân toàn cực rõn nơi lòi tì. Lúc nào bà rô thà rọt thà bì bà khăn nông bà tế ở rộp trời bùng răng nâng bùng rích vị thiên nạc kà đà là chăm bách ở bàn trà đàn chính ní. Đăng bày bình chia rô lộc chú lông lực tì bấy nghiệp bèl kháng mục. Cuối cùng thì ra chún xây cất đầy đi kà. ខណៈដែលមានប្រទេសអឺរ៉ុបខ្លះកំពុងបន្តរ៉ាំរ៉ៃនៅក្នុងរលកឆ្លងកូវីដ-19លើកទី2អង្គការសុខភាពពិភពលោកបានព្រមមានទុកជាមួយរុយស្រេចពីរលកឆ្លងលើកទី3អ្នកដើមឆ្នាំ2020ខាងមុខនៅក្នុងបទសម្ភាសន៍ជាមួយក្រុមសារព័ត៌មានក្នុងប្រទេសស្វីសអ្នករាយការណ៍ពិសេសរបស់ WHO លោក David Nabarro បានបញ្ជាក់ថាការដែលអឺរ៉ុបបានស្គាល់រលកឆ្លងកូវីដ-19លើកទី2ពេលនេះ ក៏ដោយសារតែរដ្ឋាភិបាលនៃប្រទេសអឺរ៉ុបបានអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធចាំបាច់នៃរដូវក្តៅកន្លងមកទេពលបន្ទាប់ពីបានទប់ស្កាត់និងគ្រប់គ្រងកូវីដ-19បាននៅក្នុងរលកឆ្លងលើកទី1នៅក្នុងន័យនេះនឹងដើម្បីបញ្ជារលកឆ្លងកូវីដ-19លើកទី3នាពេលខាងមុខលោកដាវីតណាបារ៉ូបានអំពាវនាវឲ្យរដ្ឋាភិបាលនៃប្រទេសអឺរ៉ុបពង្រឹងនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធចាំបាច់ជាបន្ទាន់ ហេដ្ឋារចនាសម្ព័ន្ធចាំបាច់ជាបន្ទាន់ដែលលោកណាបារ៉ូចង់និយាយគឺការធ្វើតេស្តទ្រង់ទ្រាយធំធ្វើចាត់តាលិសៈអ្នកវិជ្ជមានកូវីដ-19និងតាមពិនិត្យឃ្លាំមើលអ្នកវិជ្ជមានកូវីដ-19ឲ្យបានហ្មត់ចត់រួមទាំងការគោរពត្រឹមត្រូវនៅវិធានការអនាម័យនានាដោយយ៉ាងការពាក់ម៉ាស់ឬគម្លាតសុវត្ថិភាព អ្នករាយការណ៍ពិសេសរបស់ WHO ជួនជាតិអង់គ្លេសរុកនេះរដាលយល់ថាមានតែការអនុវត្តឲ្យបានត្រឹមត្រូវនៅវិធានការទាំងអស់ទេទើបគេអាចបំបែកបាននៅសង្វាក់នៃការចម្លងកូវីដ-19 លោកណាបារ៉ូបានលើកឧទាហរណ៍នៅក្នុងប្រទេសអាស៊ីដែលប្រជាជនបានរួមសហការយ៉ាងពេញទំហឹងជាមួយរដ្ឋាភិបាលក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19ដូចជាប្រទេសកូរ៉េខាងត្បូង នៅអាស៊ីវិធានការទប់ស្កាត់កូវីដ-19ត្រូវបានលើកចេញវិញនៅពេលដែលករណីឆ្លងធ្លាក់ដល់កម្រិតទាបបំផុតប្រជាជនបានប្រកាន់យកត្រឹមត្រូវនៅអាកប្បកិរិយាដែលទប់ស្កាត់ការឆ្លងកូវីដ-19ដោយយ៉ាងរក្សាគម្លាតសុវត្ថិភាពពាក់ម៉ាស់លាងដៃធ្វើចាត់តាលិសៈខ្លួនឯងនៅពេលឈឺជូតសម្អាតទីកន្លែងដែលវារុសអាចតោងនិងចូលរួមការពារក្រុមមនុស្សងាយរងគ្រោះនេះជាការអះអាងបន្ថែមរបស់លោកណាបារ៉ូ នីតិវិធីជ្រើសរើសកូនសិស្សនៅឥណ្ឌាឲ្យទៅរៀននៅប្រទេសកាណាដាកំពុងតែចោទជាបញ្ហានៅថ្ងៃសុក្រនៅក៏បាក្រុងកេបិចខាងប្រឆាំងអំពើពុករលួយបានចាប់ខ្លួនមនុស្សពីរនាក់ដែលបានលួចបន្លំធ្វើឯកសារក្លែងក្លាយឲ្យកូនសិស្សឥណ្ឌាជាច្រើននាក់មករៀនថ្នាក់វិទ្យាល័យឯកជននៅក្នុងខេត្តកេបិចប៉ុន្មានចុងក្រោយនេះការជ្រើសរើសសិស្សឥណ្ឌាឲ្យមករៀននៅវិទ្យាល័យកាណាដាគឺមានការផ្ទុះចំនួនដល់ច្រើនសម្បើមខ្លាំងណ
ចំនួនសាជនជាតិឥណ្ឌាស្ទើរតែច្រើនជាងសាជននិងបារាំងទៀតផងយើងស្ដាប់ហេងអដាមមនុស្សស្រី 2 នាក់ដែលត្រូវប៉ូលីសគេបិទចាប់ខ្លួននោះគឺជាបុគ្គលិកដែលធ្លាប់បានបម្រើការងារនៅស្ថាប័នអង្គការអប់រំមួយនៅក្រុងម៉ូរ៉េអាល់អ្នកទាំងពីរត្រូវជាប់បទចោតពីបទក្លែងបន្លំឯកសារចោទឈ្មោះចូលរៀនឲ្យសិស្សមកពីស្រុកឥណ្ឌាឲ្យទៅរៀននៅបណ្ដាវិទ្យាល័យឯកជននានានៅក្នុងប្រទេសកាណាដាជាពិសេសក្នុងខេត្តគេបិទតែម្ដងសូមជម្រាបថាដំណើរការនីតិវិធីចោទឈ្មោះចូលរៀននៅកាណាដា មានតម្លៃថ្លៃដល់ទៅ10,500 អឺរ៉ូឯណោះនៅក្នុងមួយឆ្នាំមួយឆ្នាំការបន្លំឯកសារនិងនីតិវិធីចោះឈ្មោះចូលរៀនគឺជាទីផ្សារប្រកួតប្រជែងថ្មីមួយរបស់ជនខិលខូចនិងសម្រាប់ជាមធ្យោបាយនាំជនបរទេសមកចូលរស់នៅក្នុងទឹកដីកាណាដានេះបើតាមសេចក្តីរាយការណ៍នឹងការសង្កេតរបស់អ្នកឆ្លើយឆ្លងព័ត៌មានវិទ្យុបារាំង RFA ប្រចាំនៅប្រទេសកាណាដាសំណុំរឿងនេះមានភាពមិនប្រក្រតីយ៉ាងចម្លែកបើគិតពីចំនួនសិស្សវិទ្យាល័យឥណ្ឌាចោះឈ្មោះចូលរៀនគឺមានចំនួនច្រើនជាងសិស្សចិននិងសិស្សបារាំងរួមគ្នាទៅទៀតក៏ប៉ុន្តែបើនៅក្នុងសាលាជាក់ស្ដែងវិញគឺខុសពីនេះទិដ្ឋភាពមួយទៀតគឺកូនសិស្សឥណ្ឌាដែលមករៀននៅកាណាដាគឺអាចពួកគេពិតជាមករៀនប្រកបមែនក៏ប៉ុន្តែនីតិវិធីដែលពួកគេអាចចោះឈ្មោះចូលរៀនបាននោះគឺមិនសូវជាមានភាពប្រក្រតី ម្យ៉ាងវិញទៀតករណីនេះគឺបង្កឲ្យមានអំពើអយុត្តិធម៌សម្រាប់សិស្សបរទេសផ្សេងទៀតនៅក្នុងការសុំលំនៅឋានរដ្ឋសម្រាប់សិស្សនិស្សិតជាដើមពីព្រោះថាសិស្សឥណ្ឌាដែលមានឈ្មោះរៀននៅទីនោះស្រាប់
អាចនឹងងាយសុំអន្តេវាសិកដ្ឋានងាយស្រួលជាងសិស្សបរទេសដែលសុំស្នាក់នៅដោយត្រូវធ្វើបែបបទស្មុគស្មាញពីស្រុកកំណើតរបស់ពួកគេសំណុំរឿងនេះគឺបានបង្កជារឿងអាស្រូវហើយក៏បណ្ដាលឲ្យកើតមានចំនួនជនភៀសខ្លួនជនជាតិឥណ្ឌាជាច្រើនរស់នៅប្រទេសកាណាដាដែរ បារាំងអន្តរជាតិ RFA 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុ លោកអ្នកស្ដាប់ជាទីគោរពលោកដានៀងកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរបស់ VOA បារាំងអន្តរជាតិ RFA កັບសារបស់យើងជាបន្តដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយអោស្រីពេជ្រស្រីពេជ្រលើកឡើងថាតើបញ្ហាជនអនាថានៅកម្ពុជាអាចនឹងត្រូវដោះស្រាយបានដោយរបៀបណាបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករៀបចំជូនដោយឆនីណាឌីណានឹងធ្វើសេចក្តីរាយការណ៍ហេតុអ្វីបានជាប្រទេសជឿនលឿនសម្បូរមនុស្សស្លាប់ដោយសារតែ COVID-19 បន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃជាទស្សនៈភាពរួមនៅក្នុងសង្គមកម្ពុជាការដោះស្រាយបញ្ហានិងគ្រប់គ្រងជនអនាថានៅមានលក្ខណៈដូចវែកចកនៅឡើយដោយគេសង្កេតឃើញថារាល់កិច្ចការប្រមូលជនអនាថាទៅរស់នៅក្នុងមណ្ឌលសង្គមកិច្ចរបស់ក្រសួងសង្គមកិច្ចហាក់បីដូចជាគ្មានប្រសិទ្ធភាពសោះពលគឺជនអនាថាទាំងនោះបានត្រឡប់មករស់នៅលើផ្លូវសាធារណៈវិញបន្ទាប់ពីការប្រមូលទៅបានពីឬក៏បីថ្ងៃ ទេនោះមានមតិខ្លះលើកឡើងថាបញ្ហាចាក់ស្រេះមួយនេះគឺបណ្ដាលមកពីកត្តាបុគ្គលជនអនាថាខ្លួនឯងខណៈឯមតិខ្លះទៀតលើកឡើងថាមកពីការអនុវត្តច្បាប់របស់រដ្ឋាភិបាលនៅមានចន្លោះប្រហោងនៅក្នុងការដោះស្រាយបញ្ហាជនអនាថានេះជាបន្តសូមស្ដាប់សេចក្ដីរាយការណ៍ដែលរៀបចំជូនដោយអោស្រីពេជ្រដូចតទៅ លោកតូចាន់នីអ្នកនាំពាក្យក្រសួងសង្គមកិច្ចបានលើកឡើងថាកិច្ចការងារដោះស្រាយបញ្ហាជនអនាថានៅកម្ពុជាគឺមានលក្ខណៈស្មុគស្មាញមែនទែនបើទោះបីជាក្រសួងសម័យដោះស្រាយបញ្ហាមួយនេះខិតខំប្រឹងប្រែងធ្វើបច្ចុប្បន្នភាពចំនួនជនអនាថាជាបន្តបន្ទាប់និងកិច្ចការងារផ្សេងៗទៀតក៏ដោយលោកបន្ថែមយ៉ាងដូចនេះថាប្រភេទជនអនាថាដែលយើងប្រាថ្នាយើងប្រាថ្នាជាជនអនាថាបើនេះថាអ្នកដែលគ្មានផ្ទះសម្បែងអ្នកដែលធ្វើ ត្រាចរតាមទីសាធារណៈអត់មានផ្ទះសម្បែងសុទ្ធគាត់យុទ្ធនាដូចទៅនឹងអញ្ចឹងណាអានឹងយើងចាត់ទុកថាជាជនអនាថាហើយបាទហើយគួរដែរនឹងការធ្វើជំរឿននឹងគឺយើងចង់ប្រមូលទិន្នន័យឲ្យច្បាស់ថាសប្តាហ៍នេះនៅទូទាំងប្រទេសកម្ពុជានឹងមានជនអនាថាប្រហែលអ្នកឲ្យការធ្វើជំរឿនគឺខ្ញុំបានកំណត់ថាខ្ញុំនឹងរៀបចំរឿននឹងស្ទល់ហើយបាទអញ្ចឹងទៅត្រូវគាត់ថាម៉ោងប្រហែលចាប់ដើមធ្វើអស់គ្នាខែណា គឺមកចាប់តាមមកនឹងអញ្ចឹងអត់ដល់ជនណាគាត់ច្រឡាត់ទៅណាសូមបានខ្ញុំនិយាយគឺខុសគ្នាបាទនេះថាគាត់យើងធ្វើខែនេះម្នាក់ខែនោះម្ដងអត់លេខតួលេខគាត់ត្រឹមត្រូវអត់ព្រមគាត់បាទផ្ទុយពីនេះលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមបានលើកឡើងថាសកម្មភាពរបស់រដ្ឋាភិបាលក្នុងការដោះស្រាយហាក់បីដូចជាមិនសូវមានប្រសិទ្ធភាពយ៉ាងដូចនេះថានៅពេលដែលយើងនិយាយពីការវាយតម្លៃយើងពិនិត្យមើលទៅលើចំនួននៃ
รูนที่นุ้ยเติบานสดาในเตะสามตีนะให้ปลายทลายครูนอายุจีจุนแต่เมียนประหยัดจานแบบสังคมนะลูกโตจันนี้บ้านบัญเจธากาดอสไรปัญหาจนอนาถาได้เมียนแหละกันนะโดยเวจจ์นี้โมปีมูลหายอย่างดุชแน่จนอนาถาบางยืงวัดมันพร้อมตัวยกเสวะได้เราทำบ้านบ้านเรียบจำอ่อยบ้างนี่จะปัญหาเอาที่มวยจุลนาธาเอาเยอะดูมินเจอเพชรยำยำเจ้าท่าจุลนาธาคลักว่าสมตีนจำไปยังจำรุนโคตรได้ตัวจุลนาธาประเภทคลักคือการสมตีนมาความคือการที่จำบอกกรมตุนเจริญมาจากนู้นประมูลมันดึกมาจำไปสมตีนจำไปเชื่อประหยัดยำปุกกรมกวาดมาโลกโตจันนี้บัญเจ้าบันไทม์ท่ายำเจ้าท่าจุลนาธาพิจารณาก่อนผมตุนสบายยิ่งกว่าซาอันนั้นสมตีนนึกบานลุชราบ้างบานลุชราบ้างยังบริยงโยกวัดตะตะหลายประมูลต้องหลายเอาประมูลกวาดก็อภิมานจะโดนดิยังก้อนมันเนื้อดีป่ะลองเมาเยื่อบานพื้นกลางนี่นี่ชราได้ดึงดึงไปจอทั้งเกลยป่ะเดี๋ยวซากลองเมาเยื่อโยก้อนเธอออกรุ่มมันตกปลายังติ้งทุ่งตึ้งปื้อยังติ้งทุ่งรถชาก็ชาลุ่มป่ะปานประมาณค้าก็ลุ่มอับทุ่งจดรถชานะทุ่งตึ้งปื้อเจ้าทิศก้อนเติมลมต้มเตี้ยนแต่ได้เดี๋ยวซากการพื้นส้มการพื้นการส้มเตี้ยนบางคนก็บานกระโดดบานกระโดดป่ะยังซื้อซูยังให้จุนนาทามซื้อซูบางไงก็โดนบานปิดตามมือตึ้งปื้อมือบางไงป่ะยังจำนวนน้อยเท่าไหร่
គឺគាត់ពិបាកគាត់ត្រូវតែមិនសុំទានដែរបាទយ៉ាងណាមិញលោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាយល់យ៉ាងដូចនេះថាយើងមើលទៅលើលក្ខណៈសម្បត្តិរបស់ជនអនាថាណាទី1ពួកគាត់ទំនងជាមានបញ្ហាប្រឈមរឿងឯកសារដាក់សញ្ញាណតើខ្លួនណាទាំងអត្តសញ្ញាណបានទាំងបានបញ្ជាក់ការរស់នៅហើយនឹងអត្រានគរឋានសម្រាប់ពួកគេដែរបាទយើងមានការមន្ទិលទៅលើចំណុចនេះអញ្ចឹងនៅពេលដែលឯកសារសម្រាប់ភាពជាពលរដ្ឋរបស់ពួកគាត់បើសិនជាមានបញ្ហាពេលនោះការគ្រប់គ្រងហើយនឹងការជួយពីស្ថាប័នរដ្ឋាភិបាលទំនងជាមានបញ្ហាដែរអញ្ចឹងកង្វះឯកសារទាំងអស់នេះវាអាចធ្វើឲ្យពិបាកសម្រាប់ការជួយទៅដល់ពួកគាត់លោកសុនជ័យបន្ថែមថាហើយទី2ថាតើការប្រមូលក្រុមជនអនាថាទាំងអស់នេះយកទៅរស់នៅក្នុងមណ្ឌលការថែទាំការបីបាច់ពួកគេនឹងពីសំណាក់កិច្ចការសាធារណៈកិច្ចការងាររបស់រដ្ឋាភិបាលថាតើអ្វីដែលរដ្ឋាភិបាលផ្ដល់ជូននឹងវាស៊ីគ្នាជាមួយនឹងតម្រូវការរបស់ពួកគេហើយឬនៅណាយើងឃើញថាសាវតារបស់ពួកគេនឹងមានភាពស្មុគស្មាញណាស់អ្នកខ្លះក៏អាចថាមានការពាក់ព័ន្ធជាមួយនឹងខាងសាក្នុងគ្រួសារអ្នកខ្លះជាមនុស្សដែលរស់នៅក្នុងភាពមួយការថាមានបញ្ហាសុខភាពផ្លូវចិត្តអីជាដើមអញ្ចឹងមានច្រើនទម្រង់នៃអាយុមាត់របស់ក្រុមហ្នឹងណានៅចំពោះការដោះស្រាយបញ្ហានៅចំពោះមុខពាក់ព័ន្ធនឹងជនអនាថានេះដែរលោកសុនជ័យបានលើកឡើងថាអញ្ចឹងសម្រាប់ខ្ញុំយល់ថាការបង្កើតកម្មវិធី counseling ការផ្ដល់និងពិគ្រោះយោបល់ទៅដល់ពួកគេដើម្បីឲ្យដឹងថាតើអ្វីជាតម្រូវការពិតប្រាកដហើយរដ្ឋាភិបាលត្រូវតែរកមធ្យោបាយដើម្បីព្យាបាលរបួសផ្លូវចិត្តឬមួយក៏ព្យាបាលដើម្បីជាការឆ្លើយតបទៅលើតម្រូវការរបស់ពួកគេទៅអាចធ្វើទៅបានណាប៉ុន្តែបើគាត់នៅតែយកពួកគេមកនៅមណ្ឌលហើយមិនខ្វល់អំពីតម្រូវការមូលដ្ឋានរបស់ពួកគេឬក៏ខ្វល់ដែរប៉ុន្តែខ្វល់ឬក៏ឆ្លើយតបទៅមិនចំគោលដៅនៃតម្រូវការខ្ញុំយល់ថាពួកគេនឹងរួមជួយរត់គេចចេញពីមណ្ឌលនៅក្នុងសំណុំរឿងបញ្ហាជនអនាថានេះមានការលើកឡើងថាការចាត់ចូលជនអនាថាចូលទៅក្នុងប្រព័ន្ធនយោជិតក្រៅប្រព័ន្ធគឺជាជំរើសដ៏សមស្របមួយសម្រាប់ការចូលរួមដោះស្រាយបញ្ហានេះលោកវ៉ុនពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យសេដ្ឋកិច្ចក្រៅប្រព័ន្ធបានលើកឡើងថាជនអនាថាគប្បីបញ្ចូលទៅក្នុងប្រព័ន្ធនយោជិតក្រៅប្រព័ន្ធនេះដើម្បីធានាបានថាពួកគេនឹងទទួលបានកិច្ចគាំពារពេញលេញរដ្ឋត្រូវតែយកចិត្តទុកដាក់ពីព្រោះអ្នកទាំងអស់នេះក៏ជាពលរដ្ឋខ្មែរមែនដែរមិនត្រូវឲ្យគាត់អត់ទីពឹងយ៉ាងទេរដ្ឋគួរតែចូលបញ្ជីដើម្បីគាត់បានក្រីក្រនៅពេលដែលគាត់មានជំងឺឈឺស្កាត់គ្រប់បែបយ៉ាងគាត់អាចទៅទីពេទ្យដោយអត់បង់ប្រាក់អញ្ចឹងវាបើសិនជាអាចរដ្ឋត្រូវឬក៏គួរតែធ្វើដើម្បីជាក្តីសង្ឃឹមរបស់ជនអនាថាទាំងនោះនៅពេលគាត់មានជំងឺរំកាត់គ្រប់បែបយ៉ាងយោងទៅលើគោលនយោបាយកិច្ចគាំពារសង្គមក៏មានប្រព័ន្ធជំនួយសង្គមសម្រាប់ជនងាយរងគ្រោះដែរអញ្ចឹងរដ្ឋត្រូវតែធ្វើទៅតាមគោលនយោបាយរបស់ខ្លួនបានចែងលោកវ៉ាន់ពៅបន្ថែមថាចំណុចហ្នឹងយើងឃើញថាទោះបីជាសេចក្តីណែនាំនេះគឺតម្រូវឲ្យកម្មករក្រៅប្រព័ន្ធចុះបញ្ជីនៅក្រសួងការងារដើម្បីបានមូលនិធិសមត្ថភាពប៉ុន្តែនីតិវិធីគឺស្មុគស្មាញមែនទែនហេតុអីដោយសារកម្មករក្រៅប្រព័ន្ធទីមួយត្រូវតែបញ្ជាក់បានការងារបានមុខរបរទើបអាចចងជីវានទី2គឺបញ្ជាក់លិខិតឋានៈនៅពីអាជ្ញាធររាជធានីខេត្តអញ្ចឹងវាជាឧបសគ្គមួយហើយម្យ៉ាងទៀតយើងបានទៅសួរយើងបានទៅចរចាជាមួយក្រសួងការងារសួរបញ្ជាក់ហើយថាកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលយោងតាមក្តីណែនាំនេះគឺជាសំដៅទៅលើកម្មករក្រៅប្រព័ន្ធដែលធ្វើការក្រោម3ម៉ោងក្នុងមួយសប្តាហ៍សូម្បីតែពួកខ្ញុំម៉ូតូឌុបអ្នកលម៉ូអាជីវករក៏ត្រូវបានក្រសួងបរិស្ថានមិនចុះបញ្ជីឲ្យផងដែររីឯលោកសុនជ័យអះអាងដូចគ្នាដែរថាការចាត់ទុកពួកគេជាក្រុមសេដ្ឋកិច្ចក្រៅប្រព័ន្ធខ្ញុំគិតថាគាត់តែជាទម្រង់មួយដែលមានលក្ខណៈថាប្រហែលទេបើយើងមើលទៅលើស្ថានភាពជាក់ស្ដែងរបស់ក្រុមជនអនាថាហ្នឹងពួកគេមានស្ថានភាពចម្រុះមានន័យថាអ្នកខ្លះអនាថាដោយសារតែញៀនញាមជាមួយនឹងគ្រឿងញៀនហើយខូចសតិហើយមួយទៀតជាក្រុមមួយដែលប្រឈមជាមួយនឹងបញ្ហាសង្គមដូចជាហិង្សាក្នុងគ្រួសារមានការបង្ខិតបង្ខំពីឥទ្ធិពលណាមួយឲ្យរស់នៅក្នុងភាពអនាថា
บ่าจังการสดานิติสัมปทาរបស់ពួកគេគួរតែជាវិធីមួយដែលធ្វើឡើងឲ្យស្របទៅតាមតម្រូវការមូលដ្ឋានណាហើយតម្រូវការមូលដ្ឋាននេះគឺការស្វែងយល់អំពីស្ថានភាពរបស់ពួកគេហើយនឹងរកមធ្យោបាយដោះស្រាយទៅតាមស្ថានភាពនិងតម្រូវការមូលដ្ឋានលោកសុនជ័យបន្ថែមថាការមិនបំភ្លេចចោលនៅក្រមជនអនាថាហើយស្ដារនិតិសម្បទាពួកគេតាមតម្រូវការវាគឺជាការស្របទៅតាមទិសដៅអភិវឌ្ឍប្រកបដោយចីរភាព SDG ហ្នឹងបានន័យថាគឺមិនទុកនៅណាម្នាក់ចោលគ្រប់គ្នាគឺជាតួអង្គនៅក្នុងសង្គមហើយស្ដារនិតិសម្បទាពួកគេដើម្បីឲ្យពួកគេក្លាយជាក្រុមដែលមានប្រយោជន៍ហើយនិងក្រុមដែលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិទៅតាមកម្រិតដែលពួកគេអាចចូលរួមបានកម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvenue ជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កម្មវិធី promotion ដល់ធំអស្ចារ្យកោសឈ្នះពីសង្កសី ISI Palm និងដៃទីផ្សារ ISI ដោយគ្រាន់តែជាវសង្កសី ISI Palm ឬដៃទីផ្សារ ISI ត្រឹម200ដុល្លារឡើងទៅនឹងទទួលបានសន្លឹកឆ្នោតកោសមួយសន្លឹកឈ្នះម៉ូតូស៊េរីថ្មីនិងរង្វាន់ជាច្រើនជាង600រង្វាន់ជារៀងរាល់ខែរហូតដល់រង្វាន់អស់ពីស្តុកកុំភ្លេចសួររកសន្លឹកឆ្នោតកោសនេះនៅដេប៉ូចាយទូទាំងប្រទេស ISI Palm ISI Pipe ជាប់ធន់ជានិរន្តរ៍ISI Palm, ISI Pipe, ផលិតផលរបស់ក្រុមហ៊ុន ISI Steel. ក្រុមហ៊ុន Orchid Paint, ថ្នាំពណ៌ Orchid Paint មានច្រើនពណ៌ច្រើនជម្រើសលាបជាប់ទំនុកចិត្តលាបជាប់សេចក្តីស្រឡាញ់សម្រាប់ព័ត៌មានលម្អិតសូមទាក់ទងមកលេខ023 866 777WB Finance WB Finance ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញាធំជាងគេដែលមាន136សាខាទូទាំងប្រទេសកម្ពុជាហើយក៏ជាសមាជិករបស់ធនាគារ URI នៅប្រទេសកូរ៉េសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងលេខ023 96 33 33ទស្សនៈព្រឹត្តិការណ៍ពិភពលោកជំងឺរាតត្បាតសកល COVID-19 នៅតែបន្តជាបច្ចុប្បន្នភាពទោះបីជាវិបត្តិជំងឺនេះបានផ្ទុះឡើងអំឡុងពេលជិត1ឆ្នាំហើយក៏ដោយរដូវត្រជាក់កំពុងតែខិតជិតមកដល់បណ្ដាប្រទេសមួយចំនួនជាពិសេសបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿននៅប្រចាំលោកបានសម្រេចចិត្តបិទទីក្រុងរបស់ខ្លួនជាលើកទី2ទូយ៉ាងប្រទេសបារាំងអេស្ប៉ាញនិងចក្រភពអង់គ្លេសស្ថិតិបង្ហាញថាអត្រាអ្នកឆ្លងជំងឺនៅក្នុងបណ្ដាប្រទេសទាំងនោះស្ថិតនៅក្នុងចំណោមប្រទេសដែលមានអត្រាអ្នកឆ្លងនិងអ្នកស្លាប់ច្រើនជាងគេនៅលើពិភពលោកតាហេរវ័យបានជាប្រទេសជឿនលឿនជាពិសេសបណ្ដាប្រទេសនៅបច្ចុប្បន្នលោកសម្បូរមនុស្សស្លាប់ដោយសារតែជំងឺ COVID-19 យើងស្ដាប់ការពន្យល់របស់ឈុនឌីណាទាំងអស់គ្នារលកទី2នៃជំងឺរាតត្បាតសកល COVID-19 បាននឹងកំពុងរីករាលដាលទូទាំងពិភពលោកជាពិសេសនៅបច្ចុប្បន្នលោកដែលរដូវត្រជាក់ខិតជិតមកដល់ប្រទេសអឺរ៉ុបដែលមានសេដ្ឋកិច្ចជឿនលឿនមួយចំនួនបានបិទទីក្រុងរបស់ខ្លួនជាលើកទី2ទូយ៉ាងប្រទេសបារាំងអេស្ប៉ាញនិងចក្រភពអង់គ្លេសក្រឡេកមើលចំនួនស្ថិតិនាពេលបច្ចុប្បន្នសហរដ្ឋអាមេរិកបារាំងអេស្ប៉ាញចក្រភពអង់គ្លេសអ៊ីតាលីអាល្លឺម៉ង់និងប៉ូឡូញស្ថិតក្នុងចំណោមបណ្ដាប្រទេសទាំង15ដែលមានអ្នកឆ្លងជំងឺ COVID-19 ច្រើនជាងគេនៅលើពិភពលោកអត្រាមនុស្សស្លាប់ដោយសារជំងឺ COVID-19 ក៏មានចំនួនច្រើនផងដែរក្នុងបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនទាំងនេះតើហេតុអ្វីបណ្ដាប្រទេសជឿនលឿនជាពិសេសបណ្ដាប្រទេសនៅប្រចាំលោកសម្បូរដោយមនុស្សស្លាប់ដោយសារជំងឺ COVID-19 តាមរយៈការប្រមូលទិន្នន័យអំឡុងរយៈពេលជិត1ឆ្នាំពលគឺតាំងពីការផ្ទុះឡើងដំបូងនៃជំងឺ COVID-19 ក្រុមអ្នកស្រាវជ្រាវបានសិក្សាអំពីកត្តាយ៉ាងច្រើនដែលអាចជះឥទ្ធិពលដល់ការស្លាប់នៃអ្នកជំងឺបណ្ដាមកពីជំងឺ COVID-19 កត្តាទាំងនោះរួមមានផងដែរជំងឺលើសឈាមជំងឺទឹកនោមផ្អែមនិងជំងឺធាត់ក៏ប៉ុន្តែកត្តាចម្បងបំផុតដែលអាចរុញច្រានឲ្យអ្នកជំងឺ COVID-19 មានឱកាសស្លាប់ច្រើនជាងគេគឺភាពវ័យចំណាស់ឬអាយុច្រើនរបស់អ្នកជំងឺអ្នកជំងឺដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅមានឱកាសឬក៏ probability ស្លាប់ទ្វេដងដោយសារជំងឺ COVID-19 បើប្រៀបធៀបជាមួយមនុស្សដែលមានអាយុ50ឆ្នាំចុះក្រោមអត្រាមរណៈនៃអ្នកជំងឺអាយុ70ឆ្នាំនៅបន្តមានកម្រិតខ្ពស់ដដែលការមានអាយុ8ឆ្នាំខ្ពស់ជាងនាំឲ្យអ្នកជំងឺមានឱកាសនៃការស្លាប់ប្រមាណការឡើងទ្វេដង
មូលហេតុនេះហើយកត្តាអាយុច្រើនរបស់អ្នកជំងឺជួយពន្យល់អំពីមូលហេតុដែលបណ្ដាប្រទេសជឿនលឿនសម្បូរដោយមនុស្សចាស់ជរាច្រើនស្លាប់ងាយរងគ្រោះខ្លាំងពីជំងឺស្ថានភាពនេះមានសភាពអាក្រក់ជាងការរំពឹងទុកបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសក្រីក្រដែលសម្បូរដោយពលរដ្ឋវ័យក្មេងដើម្បីប៉ាន់ស្មានអំពីភាពងាយរងគ្រោះដោយសារជំងឺកូវីដ-19 និងពន្យល់ហេតុផលនៅពីក្រោយការស្លាប់ច្រើនរបស់មនុស្សក្នុងបណ្ដាប្រទេសជឿនល
ការសហប្រជាជាតិនិងទិន្នន័យអត្រាមរណភាពនៃការឆ្លងជំងឺរបស់អ្នកជំងឺតាមអាយុការសិក្សានេះបានប្រើប្រាស់ទិន្នន័យពីប្រទេសប្រេស៊ីលដាណឺម៉ាកចក្រភពអង់គ្លេសស៊ុយអែតអ៊ីតាលីហូឡង់អេស្ប៉ាញស្វីសនិងសហរដ្ឋអាមេរិកតាមរយៈទិន្នន័យទាំងនេះគេអាចគណនាអត្រាអ្នកស្លាប់តាមរយៈអាយុរបស់អ្នកជំងឺជាបច្ចេកទេសគេគណនារោគឱកាសឬ probability នៃការស្លាប់របស់អ្នកជំងឺតាមរយៈអាយុរបស់ពួកគេដល់ទស្សនៈព្រឹត្តិការណ៍កម្ពុជាបញ្ហាគ្រឿងញៀនកំពុងតែខ្លាយជាក្តីបារម្ភដ៏ធំមួយរបស់កម្ពុជានៅពេលដែលសមត្ថកិច្ចបង្ក្រាបបានគ្រឿងញៀននៅរៀងរាល់ថ្ងៃនិងមានលក្ខណៈកាន់តែធំឡើងធំឡើងអញ្ញាធិការកម្ពុជាបានគូបញ្ជាក់ថាករណីគ្រឿងញៀនទាំងអស់ពុំមែនសម្រាប់ប្រើប្រាស់នៅក្នុងស្រុកឡើយប៉ុន្តែក៏មានដែរសម្រាប់ច្នៃនាំចេញទៅក្រៅប្រទេសបើទោះបីជាអញ្ចឹងក៏ដោយនៅចំពោះមុខសង្គ្រាមគ្រឿងញៀននេះកម្ពុជាត្រូវតែវិបង្ក្រាបយកឈ្នះឲ្យបានឆាប់មុនពេលដែលគ្រឿងញៀនលេបត្របាក់កម្ពុជាសូមចេញស្ដាប់បទវិភាគរបស់អមរជនាដូចតទៅគ្មានការថយចុះទេករណីគ្រឿងញៀននៅកម្ពុជាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំទៀតករណីគ្រឿងញៀននិងបរិមាណគ្រឿងញៀនដែលបង្ក្រាបបានមានតែកើនឡើងឥតឈរឈប់គិតត្រឹមខែ11ដើមឆ្នាំ2020នេះសមត្ថកិច្ចកម្ពុជាបង្ក្រាបបានករណីគ្រឿងញៀនសរុបចំនួនជាង 9,000 ករណីនិងរឹបអូសគ្រឿងញៀនបានគ្រប់ប្រភេទចំនួនជាង 3,000 គីឡូក្រាមបរិមាណគ្រឿងញៀននេះបើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2019គឺកើនឡើងចំនួនជិត5ដងពោលគឺនៅឆ្នាំ2019សមត្ថកិច្ចរឹបអូសបានសារធាតុញៀនចំនួនជាង600គីឡូក្រាមតែប៉ុណ្ណោះសន្ទុះកើនឡើងនៃការបង្ក្រាបគ្រឿងញៀននៅកម្ពុជាឆ្លោះបង្ហាញឲ្យឃើញថាការជួញដូរនិងការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាកំពុងតែមានសន្ទុះកើនឡើងមួយវិញទៀតនិងសំខាន់ជាងនេះគឺកម្ពុជាកំពុងក្លាយទៅជាផ្លូវឆ្លងកាត់ដ៏ពេញនិយមរបស់ឈ្មួញជួញដូរគ្រឿងញៀនដើម្បីកែច្នៃហើយបន្តនាំចេញគ្រឿងញៀនទៅកាន់ប្រទេសមួយទៀតចាប់តាំងពីវិបត្តិ COVID-19 ចូលមកដល់គ្រឿងញៀនលែងអាចនាំចូលឬនាំចេញតាមផ្លូវអាកាសបានទៀតហើយដោយសារតែប្រទេសមួយចំនួនធំបានបិទជើងហោះហើរហើយប្រទេសដែលនៅសល់មានវិធានការតឹងតែងបារម្ភក្រែងឆ្លងជំងឺ COVID-19 ដោយលែងបាននាំចូលតាមផ្លូវអាកាសអូក្រិតជនបានប្រើប្រាស់វិធីសាស្ត្រថ្មីៗនិងច្រកថ្មីៗដើម្បីធ្វើយ៉ាងណាបំរើដល់ការនាំចេញនិងនាំចូលគ្រឿងញៀនក្រសួងមហាផ្ទៃតាមរយៈលោកម៉ាក់ជីតូអគ្គស្នងការរងនគរបាលជាតិបានគូបញ្ជាក់ថានៅកម្ពុជាគ្រឿងញៀនសម្រុកចូលមកច្រើនមែនទែនដោយបាននាំចូលពីតំបន់ត្រីកោណមាសតាមបណ្ដាច្រកនៃខេត្តក្នុងភូមិភាគអេសានដើម្បីនាំចេញបន្តទៅប្រទេសចិនកោះតៃវ៉ាន់អូស្ត្រាលីនិងអាមេរិកជាដើមតាមផ្លូវសមុទ្រក្រៅពីនេះក៏មានផងដែរការនាំចេញតាមរយៈបញ្ញាប្រៃសណីអូក្រិតជនខ្លះមិននាំគ្រឿងញៀនចូលមកកម្ពុជាទាំងដុលទេពួកគេនាំចូលសារធាតុផលិតគ្រឿងញៀនមកកម្ពុជារួចទើបលាយផ្សំបង្កើតជាគ្រឿងញៀនមុននឹងនាំចេញទៅវិញនៅចំពោះមុខការប្រជុំនេះការរឹតបន្តឹងសកម្មភាពបង្ក្រាបគ្រឿងញៀននៅតាមច្រកនាំចេញនាំចូលទាំងអស់ចាត់ទុកថាជារឿងសំខាន់និងទាមទារឲ្យចាត់វិធានការក្តៅជាបន្ទាន់ព្រោះប្រសិនបើសកម្មភាពរត់ពន្ធគ្រឿងញៀនឆ្លងប្រទេសជាពិសេសគឺការនាំចូលមិនថមថយចុះទេនោះការជួញដូរនិងប្រើប្រាស់នៅក្នុងប្រទេសនៅតែមានសកម្មភាពផុសផុលដដែលបើទោះបីជាការបង្ក្រាបសកម្មជាងមុនឬកើនឡើងជាងមុនយ៉ាងណាក៏ដោយ
បើមើលក្នុងបរិបទសកលវាជាការពិតហើយថាកំណើននៃឧក្រិដ្ឋកម្មគ្រឿងញៀនមិនមែនមានតែនៅប្រទេសកម្ពុជាទេក៏មានផងដែរនៅតាមបណ្ដាប្រទេសជិតខាងកម្ពុជាព្រមទាំងនៅប្រទេសដទៃទៀតទូទាំងពិភពលោកយ៉ាងណាក៏ដោយគេមិនត្រូវយកបរិបទនេះជាអាវក្រោះការពារខ្លួនអំពីការព្រួយបារម្ភឬការរិះគន់ក៏ទេដែរក្រសួងមហាផ្ទៃខ្លួនឯងបានទទួលស្គាល់ថាខ្លួននៅខ្វះសមត្ថភាពក្នុងការបង្ក្រាបគ្រឿងញៀនជាជាងតាមឲ្យទាន់ឬស្ទាក់ចាប់គ្រឿងញៀនក្រសួងមហាផ្ទៃបញ្ជាក់ថាសមត្ថភាពរបស់ខ្លួននៅមានកម្រិតនិងកំពុងតែតាមពីក្រោយឧក្រិដ្ឋជនគ្រឿងញៀននៅឡើយក្រសួងមហាផ្ទៃបានស្នើឲ្យពលរដ្ឋទាំងអស់ចូលរួមនៅក្នុងការបង្ក្រាបគ្រឿងញៀនការចូលរួមរបស់ពលរដ្ឋច្បាស់ណាស់ថាមានសារៈសំខាន់និងចាំបាច់សម្រាប់បញ្ហានៅក្នុងសង្គមខ្មែរដោយចំពោះនៅក្នុងសហគមន៍និងនៅក្នុងគ្រួសារផ្ទាល់ខ្លួននៅចំពោះមុខឧក្រិដ្ឋជនគ្រឿងញៀនជាបរទេសតើពលរដ្ឋខ្មែរមានជំនាញឯណាមានសមត្ថភាពឯណាមានអំណាចអ្វីមានយុត្តាធិការអ្វីដើម្បីទៅចាប់ឈ្មោះជនល្មើសដែលមានល្បិចរាប់ពាន់ចម្ពោះនៅចំពោះមុខការងារដ៏ប្រថុយប្រឋាននិងធំដុំនេះបើមិនត្រូវពឹងលើអាជ្ញាធរមានសមត្ថកិច្ចតើពលរដ្ឋទៅពឹងនរណាបាន RFA ភូមិសាស្ត្រនយោបាយនៅថ្ងៃនេះក្នុងនេតិភូមិសាស្ត្រនយោបាយរបស់ Jean Frank Sotan ក៏សម្បន្ទលើកឡើងពីបដិវត្តន៍និងរបបខ្មែរក្រហមតទៅទៀតកាលពីសប្តាហ៍មុន Jean Frank Sotan បានលើកឡើងពីការកកកើតឡើងនៃកងទ័ពខ្មែរក្រហមថ្ងៃនេះ Jean Frank Sotan សម្បន្ទបកស្រាយពីមូលហេតុនៅខាងក្រៅប្រទេសនិងមូលហេតុនៅខាងក្នុងប្រទេសដែលធ្វើឲ្យសម្ដេចនរោត្តមសីហនុក្នុងនាមជាព្រះប្រមុខរដ្ឋនៃកម្ពុជាអព្យាក្រឹតក្តាប់ស្ថានភាពទូទៅលែងជាប់នៅចុងទសវត្សរ៍ឆ្នាំ1960ដល់រហូតដល់ជំរុញឲ្យពួកស្ដាមនិយមយោធានិយមនិងអាមេរិកនិយមធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គនៅថ្ងៃទី18មីនាឆ្នាំ1970ដូច្នេះសូមស្ដាប់ការរៀបរាប់របស់ Jean Frank Sotan នេះតទៅចាប់ពីឆ្នាំ1968ទៅនៅពេលដែលពួកខ្មែរក្រហមនៅក្នុងព្រៃតាមភូមិភាគនីមួយៗកំពុងប្រឹងប្រែងតស៊ូដោយអាវុធប្រឆាំងទប់ទល់នឹងការវាយប្រហារពីសំណាក់កងទ័ពរបស់លន់នល់ស្រាប់តែសម្ដេចសៀនុផ្ដើមក្តាប់លែងជាប់ស្ថានភាពផ្ទៃក្នុងប្រទេសគូយល់ថាកម្ពុជាក្រោមរបបសង្គមរាស្ត្រនិយមរបស់សម្ដេចសៀនុផ្ដើមប្រជុំមុខនឹងគ្រោះថ្នាក់នៃសង្គ្រាមចាប់តាំងពីឆ្នាំ1955-1956 មកម្ល៉េះមូលហេតុគឺមកពីកម្ពុជាក៏ដូចឡាវដែរមានព្រំដែនជាប់គ្នាជាមួយវៀតណាមហើយវៀតណាមកាលនោះកំពុងផ្ដើមក្លាយជាសមរភូមិក្តៅនៃសង្គ្រាមត្រជាក់រវាងនៅម្ខាងអាមេរិកនឹងនៅម្ខាងទៀតចិននិងសូវៀតហើយអ្វីពីព្រោះក្រោយពីអាណានិគមបារាំងបានចាកចេញពីឥណ្ឌូចិនទៅនៅឆ្នាំ1954-1955វៀតណាមត្រូវបានបែងចែកជាពីរវៀតណាមខាងជើងកុម្មុយនីស្តបែរទៅរកចិននិងសូវៀតរីឯវៀតណាមខាងត្បូងដែលជារបបយោធាផ្ដាច់ការបែរទៅរកអាមេរិកតាំងពីពេលនោះមកទ័ពកុម្មុយនីស្តវៀតណាមខាងជើងដែលគេហៅថាពួកវៀតកុងចូលលុកលុយទៅធ្វើសង្គ្រាមទ័ពព្រៃនៅលើទឹកដីវៀតណាមខាងត្បូងក្នុងគោលដៅបង្រួបបង្រួមវៀតណាមទាំងពីរឲ្យទៅជាប្រទេសតែមួយវិញគឺនៅពេលនោះហើយដែលអាមេរិកសម្រេចចិត្តបញ្ជូនទាហានដើមដំបូងច្រើនម៉ឺននាក់ក្រោយមកទៀតច្រើនសែននាក់មកជួយវៀតណាមខាងត្បូងគឺនៅពេលនោះហើយដែរដែលរបបសង្គមរាស្ត្រនិយមរបស់សម្ដេចសីហនុប្រកាសជំហរអព្យាក្រឹតនិយមរបស់ខ្លួនក្នុងគោលដៅធ្វើយ៉ាងណាកុំឲ្យសង្គ្រាមដកចេញពីវៀតណាមឆ្លងជួលមកដល់កម្ពុជាបាន
นโยบายอภิคฤตนิยมนี่อาจหนึ่งสร้อยสร้องสรกหมายออกเกิดรุ่ยพดยวงแว่งปีพลึงสงกรีบานเวียตัวแต่สมดัชเชนุตรงดับจบหล่อเตียงสถานภิบเก่าปฏิหนึ่งเตียงสถานภิบขนงปฏิในตรงนี้ตั้งปีเดิมดมวงมกกตาคังเก่าคือจิกามุยสมกสมานได้สมดัชเชนุกระดับมันจบหนึ่งปีบาตุบตุลปีบาตุบตุลจึงเกี่ยคือตุงเวอระบบปู่วิทย์กงปู่นี้จูนมาเละคลุนตามมาหน่อยพรุ่มแดนหนึ่งกลายมาทิศขนงตึกใดกัมพูชีแต่มาดองดำไปคิดปีกาตุ่มเละกระบายระบบกองตอบอเมริกหนึ่งปีกาวีประห้าระบบกองกำลังเวียดนามกลางตะบุงมันแต่มาหน่อยปู่วิทย์กงลุยซ่องพลอยลุ่มฮูจิมิงขนงตึกใดลาวก็โดยขนงตึกใดกัมพูชีได้ปีข้างเชิงประเทศลาวรถดอลข้างตะบุงประเทศกัมพูชีโดยมันกรุบบูรณะพิบหนึ่งอัฐปไตยระบบขมายตัวเดศตุนเติมนี้กองตอบอเมริกดึงวีประหาหนึ่งตามตุ่มเละกรอบใบตัวลือปุ่วิทย์กุ้งรถดอลขนงตึกได้กัมพูชีจีบิเซจับพิชนามวยปอนประมูลร้อยหกสิบประมูลตื้อโดยรวมลบฉบับอันตรชิตรวมเตียงกิจพรมเพรียงตีกรงเจเนวฉน้ำมวยปอนประมูลร้อยห้าสิบบุญติดผ่องกตาคางเกลามูทิตได้สมดัชเซนุปีบาตุบตุลคืออิริยาบถระบบปุ่มมหาอำนาจปูลคือจุมโฮเริงรุ่งระบบอเมริกหนึ่งกอลบิกระบบจินชีจุมโฮอเมริกมันตะตุสกอลอภิกรตะพีบระบบกัมพูชีขอบตุยปีจินได้ตะตุสกอลวีจิพลกาปันได้เตียงอเมริกหนึ่งเตียงจินสตมีนบมนองด้วยขณีนุคืออูตีนกัมพูชีระบบสมดัชเซนุเอาจูนมาขนงแดนอธิปุลระบบเกรียงเรียงคลุนชีอุติฮวาเจสไดคือเอริยบดเริงรุกคลังเปย์ระบบอเมริกนี่เฮยได้จุมรุ่นสมดัชเซนุเอาประดิษฐ์ตุ่มเนตุ่มนงตูดชิมวยตีกรุงวอชิงตันนอทไงยินระบบปูวิทย์กงนูเลือตึกได้ขมายนังกาตุมเละกรอบใบระบบอเมริกจอมสกภูมินังโปรชีเรียขมายนูตามมันดอยปรุมแดนจิมุยเวียดนามสดซึ่งจิกาตาคังเกราวเดลกัมพูชีอภิกฤตระบบสมดัชเซียนุปีบาตุบตุลสดซึ่งจิปัญหาได้คลายบันติมดองบันติมดองเต้าจีตุมหนอดทมระเวียงขมายนังขมายระเวียงปัญญวันขมายหนึ่งรูวิ่งเนี่ยในยุบายขมายดูทรมานเลือกแรงรวยหายถ้าปีชนำมวยป้อนประมุนรอยหาสบายชนำได้กัมพูชีตะตูดบานไอกรีดปีบารังรูดดอชนำมวยป้อนประมุนรอยจิตสับชนำในรัฐประหาตุ่มเละสมดัชเซียนุมีนปัญญวันหนึ่งเนี่ยในยุบายปีประเภทสำคัญสำคัญในสกขมายน้ำมะขางมีนปู่ช่วยนิยมได้เรตโรมนูกุมวิจิคุมมินิสหนึ่งน้ำมะขางทิศมีนปุสดำนิยมเดลใบตระอเมริกดูทรบานลึกลางหายได้ถาปุขมายเตียงปีประเภทนี้เดลประชุมมุกดะคณีอัดสระสรานตามระยะตุมปัวซาปอดมินหนึ่งนลุชาในยุบายมีนกูดาวมุยดุยคณีหนึ่งกูดาวมุยติดข้อคณีกูดาวข้อคณีนุคือปุช่วยนิยมจงบอมเบสมดัชเซนุจึงปีปุสดำนิยมเรียปุสดำนิยมจงอุดยิ่งสมดัชเซนุเจนปิปุชวินิยมจำในกูดาวดุยคณีวิญญาณปุขมาชวินิยมหนึ่งปุขมาสดำนิยมอย่างนี้คือกระได้ปรารถนาจงรุมลุ่มระบบริจินิยมหนึ่งดั่งจุมนุวิญโดยระบบสาธารณรัฐสาธารณรัฐประชาธิปไตยแบบคอมมิวนิสต์สำหรับปุชวินิยมหรือก็สาธารณรัฐประชาธิปไตยแบบประชามลุกสำหรับปุสดำนิยมนกครุงกาลติสะในสงครีมตรเจหนึ่งนกครุงสมัยมุ่ยได้ปุ่มมหาอำนาจอเมริกหนึ่งเช่นลูกได้กอกู้อันดูเช่นปุ่มขมายช่วยนิยมหนึ่งปุ่มขมายสดำนิยมวีประหาคณีตะวิ่งตะหมอกเ
វាយប្រហារមកខាងទៅលើចក្រពត្តិអាមេរិកនិងមកខាងទៀតទៅលើមនោគមវិជ្ជាកុម្មុយនីសព្រមទាំងជួនកាលវាយប្រហារទៅលើអង្គសម្ដេចសីហនុត្រង់ៗតែម្ដងអញ្ចឹងហើយបានជានៅលើឆាកនយោបាយនិងក្នុងគោលដៅរក្សាជំហរអភិជាក្រិតនិយមរបស់កម្ពុជាសម្ដេចសីហនុរេម្ដងទៅខាងឆ្វេងនិងរេម្ដងទៅខាងស្ដាំម្ដងប្រើប្រាស់ពួកអ្នកនយោបាយឆ្វេងនិយមដើម្បីគប់ឥទ្ធិពលខ្លាំងពេករបស់ពួកស្ដាំនិយមនានាការអាមេរិកនិងម្ដងទៀតប្រើប្រាស់កម្លាំងរបស់ពួកអ្នកនយោបាយស្ដាំនិយមដើម្បីគៀបពួកឆ្វេងនិយមនៅក្រៅឆាកនយោបាយវិញជាពិសេសចាប់ពីឆ្នាំ1965-1966ទៅកងនគរបាលនិងកងទ័ពនៃរបបសង្គមរាស្ត្រនិយមត្រូវទប់ស្កាត់ពួកឧទាមខ្មែរសេរីផងនិងពួកឧទាមខ្មែរក្រហមផងនៅក្នុងនេះចាប់ពីចុងឆ្នាំ1967ដើមឆ្នាំ1968ទៅដែលហេតុតែប្រតិកម្មខ្លាំងក្លាពេករបស់ព្រះអង្គឆ្លើយតបនឹងព្រឹត្តិការណ៍បះបោរនៅសំឡូតសម្ដេចសីហនុបាត់បង់អស់រលីងការគ្រប់គ្រងរបស់ពួកឆ្វេងនិយមនៅក្នុងប្រទេសសម្រាប់ពួកចម្រើននិយមពាក្យបារាំងគេហៅថា Les Progressistes រួមមានបញ្ញវន្តសាស្ត្រាចារ្យគ្រូបង្រៀននិងនិស្សិតព្រមទាំងសម្រាប់ពួកឧទាមខ្មែរក្រហមដែលកំពុងតស៊ូដោយអាវុធនៅក្នុងព្រៃសម្ដេចសីហនុទ្រង់ខ្លាយជាសត្រូវទី1របស់ពួកគេដូចលន់នល់អីចឹងពួកឆ្វេងនិយមទាំងនេះរឹតតែលែងគ្រប់គ្រងសម្ដេចសីហនុក្នុងពេលដែលនៅឆ្នាំ1969ព្រះអង្គសុខចិត្តសម្រួលទំនាក់ទំនងទូតឡើងវិញជាមួយអាមេរិកនៅពេលនោះសម្ដេចសីហនុប្រហែលជាឆ្វេងយល់ឃើញថាអាមេរិកនឹងផ្ដល់ជំនួយដល់កម្ពុជាវិញហើយជាមួយជំនួយនេះកម្ពុជានឹងមានលទ្ធភាពពង្រឹងកងទ័ពជាតិឲ្យខ្លាំងមាំមួនដើម្បីរុញច្រានពួកវៀតកុងចេញពីទឹកដីកម្ពុជាប៉ុន្តែនៅឆ្នាំ1969នោះប្រធាននាយកប្រទេសអាមេរិកនិចសុនគិតផ្សេងគិតថាត្រូវផ្ដើមដកទ័ពអាមេរិកចេញពីវៀតណាមខាងត្បូងដើម្បីធានាការពារសុវត្ថិភាពរបស់ទាហានអាមេរិកកាំងក្នុងប្រតិបត្តិការដកទ័ពនេះនិចសុនសម្រេចចិត្តឲ្យបង្កើនការទម្លាក់គ្រាប់បែកទៅលើទីតាំងរបស់ពួកវៀតកុងនៅលើទឹកដីកម្ពុជាយន្តហោះ B សែងកងឌឺរបស់កងទ័ពអាមេរិកផ្ដើមទម្លាក់គ្រាប់បែកមកលើស្រុកខ្មែរនៅខែមីនាឆ្នាំ1969ហើយប្រតិបត្តិការសម្ងាត់នេះដែលរំលោភច្បាប់អន្តរជាតិយ៉ាងកម្រោលប្រព្រឹត្តទៅអស់រយៈពេលជាង1ឆ្នាំក្រៅពីបណ្ដាលឲ្យមានស្លាប់ប្រជាជនខ្មែរច្រើនសន្ធឹកសន្ធាប់ប្រតិបត្តិការទម្លាក់គ្រាប់បែកនេះរបស់អាមេរិកបង្កឲ្យមានផលវិបាកមួយធំនោះគឺការរុលជូលកាន់តែជ្រៅមកក្នុងទឹកដីខ្មែររបស់ពួកវៀតកុងគឺនៅពេលនោះហើយដែលកម្ពុជាផ្ដើមលួងខ្លួនក្នុងសង្គ្រាមវៀតណាមគឺក្នុងកាលៈទេសៈដ៏អាសន្នបែបនេះហើយដែលនៅខែមករាឆ្នាំ1970សម្ដេចសីហនុទ្រង់យាងចេញទៅស្រុកបារាំងដើម្បីពិនិត្យសុខភាពពេលនោះហើយដែលលន់នល់និងអ្នកអង្គម្ចាស់សិរីមន្តៈដែលជាអ្នកស្ដាំនិយមយោធានិយមនិងអាមេរិកនិយមជួលដៃគ្នាដោយមានការគាំទ្រពេញទំហឹងពីទីក្រុង Washington ដើម្បីធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុនៅថ្ងៃ18មីនាឆ្នាំ1970រដ្ឋប្រហារទម្លាក់សម្ដេចសីហនុនៅស្រុកខ្មែរប្រព្រឹត្តទៅជួនចំពេលដែលមេខ្មែរក្រហមគឺសាឡុតសកំពុងស្ថិតនៅហាណូយវៀតណាមខាងជើងសាឡុតសយល់ដឹងភ្លាមថាព្រឹត្តិការណ៍18មីនាឆ្នាំ1970គឺជារបត់ប្រវត្តិសាស្ត្រសម្រាប់បដិវត្តកុម្មុយនីស្តខ្មែរក្រហមរបស់ខ្លួនក្នុងការឈ្ពោះទៅវាក្រសោបយកអំណាចនៅភ្នំពេញខ្ញុំនឹងនិយាយបកស្រាយពីប្រធានបទនេះនៅសប្តាហ៍ក្រោយលោកអ្នកស្ដាប់ជាទីគោរពកម្មវិធីព័ត៌មាន1ម៉ោងពេញរបស់ VOA បារាំងអន្តរជាតិ RFA នៅរុស្ស៊ីថ្ងៃច័ន្ទនេះបានមកដល់ទីបញ្ចប់ទៅហើយអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនាងឆ្លៀតពេលនេះអរគុណវិសាលផងដែរដែលបានចំណាយពេលជួយខ្ញុំផ្នែកបច្ចេកទេសហើយនៅពេលនេះនាងខ្ញុំអេងគីមហុងនិងក្រុមការងារនៃការផ្សាយជាខេមរៈភាសាទាំងអស់សូមអរគុណនិងសូម